ឡូបងសម្លាញ់អូនទៅដល់ហើយហើយចាំអូនបន្តិចណា I'ma kick back when you fake like that. Head out of the game, I don't play that fact. Once you let me go, now you never come back. មេកាឈន់មិនក៏មកបាន អ្នកនាងថមមកលាក់បាំងឋានៈរបស់ខ្លួននៅជនបទពិសោធន៍3ឆ្នាំហើយលោកម្ចាស់ខ្ញុំមកទទួលអ្នកនាងទៅក្នុងអាជីវកម្មគ្រួសារ ប៉ុន្តែថ្ងៃនេះខ្ញុំត្រូវទៅជួបប៉ាម៉ាក់អាចថ្ងៃក្រោយចុះ ខ្ញុំជូនទៅអ្នកនាងជាកូនស្រីម្ចាស់សហគ្រាសអ៊ីនទី មិនបាច់ទេមិនបាច់ទេអាចនៅមិនតាន់ដឹងពីឋានៈពិតខ្ញុំទេលោកកុំនិយាយអីសោះអ្នកមីងខ្ញុំមិនដឹងថាអ្នកមីងចូលចិត្តអីទេខ្ញុំបានតែញ៉ាំឲ្យខ្លាំងមកជូន សៀវស៊ីចាំណាគ្រួសារថៅយើងក៏ជាអ្នកមានមុខមាត់មួយក្នុងក្រុមនេះដែរធម្មតាកាបូបដែលយើងស្ពាយតម្លៃរាប់ម៉ឺនឡើងទៅអញទិញកាបូបអន់អន់បាច់នេះឲ្យយើងស្ពាយតើសំដាច់ទេអញទុកប្រើខ្លួនឯងទៅល្អជាង តែកាបូបនេះតម្លៃរាប់លាន ម៉ាក់នេះជាទឹកចិត្តរបស់ស៊ីយៀនកុំនិយាយបែបនេះអីចូលទៅក្នុងទៅ សៀវស៊ីពេលនេះអាចរយ៉ាងណាក៏ជាតកែម្នាក់ចុះឯងធ្វើការអីដែរ បើខ្ញុំប្រាប់គាត់ពេលនេះថាខ្ញុំជាអ្នកស្នងតំណែងសហគ្រាសអ៊ីនទីងគាត់នឹងគិតទេថាពីមុនខ្ញុំបោកប្រាស់ចាំប្រាប់បណ្ដាបណ្ដាវិញអ្នកមីងពេលនេះខ្ញុំធ្វើការនៅរោងចក្រ រោងចក្រអីស្រីរោងចក្រដូចជាឯងមិននឹងសមជាមួយកូនប្រុសយើងទៅ ម៉ាក់ពីមុនម៉ាក់ធ្លាប់ធ្វើការនៅរោងចក្រដែរតា អញ្ចឹងប៉ាម៉ាក់ឯងក៏ជាអ្នកធ្វើការដែរ អមអត់ទេអត់ទេពេលនេះប៉ាម៉ាក់ខ្ញុំសម្រាប់នៅផ្ទះ ថាមិញគ្មានការងារធ្វើមង្គលការនេះម៉ាក់មិនជល់ព្រមទេ ណែម៉ាក់ កូនប្រុសនេះជាខ្មោចជញ្ជក់ឈាមបើឯងរៀបការជាមួយនាងប៉ាម៉ាក់នាងក៏ឯងជាអ្នកចិញ្ចឹមដែរ ប៉ុន្តែប៉ាម៉ាក់ខ្ញុំជាអគ្គនាយកគាត់មិនចាំបាច់ទៅក្រុមហ៊ុនទេ ម៉ាក់ឆ្នាំទៅហាងរបស់ពួកយើងជិតដួលរលំបានស៊ីយៀនគេយកប្រាក់ដែលសំនោះយកមកជួយគ្រួសាររបស់ពួកយើង តើអាចដូចគ្នាទេពេលនេះឯងមានលក្ខណៈល្អបែបនេះចង់រកស្រីបែបណាក៏បានមកប្រាប់ឯងលូលូដែលធំដឹងក្តីមកជាមួយឯងពេលនេះនាងធ្វើជាមេក្រាធំនៅសហគ្រាសអ៊ីទីងនាងអាចជួយទ្រទ្រង់អាជីវកម្មឯងបានសៀជានអាចដែរទេ ម៉ាក់ឈប់និយាយទៀតទៅមួយជីវិតនេះខ្ញុំស្រឡាញ់តែស៊ីយៀនតែម្នាក់គត់ ឯងឯងធ្វើឲ្យម៉ាក់ខឹងស្លាប់ហើយ ម៉ាក់ អ្នកមីងអ្នកមីងមិនអីទេអី លូលូមកហើយមិនអីទេ បងអាចខ្ញុំយកអំណោយខ្លាំងមកជូនអ្នកមីងទុកនៅខាងក្រៅវារឿងធ្ងន់បន្តិចបងទៅជួយយកខ្ញុំផង បានឯងមកមានសប្បាយចិត្តហើយចាំបាច់យកអំណោយមកធ្វើអី សំគួរហើយចុះបងស្រីម្នាក់នេះធ្វើការនៅក្រសួងដែរទេ ក្រសួងស្អីទៅជាស្រីរោគចក្រ ឲ្យខ្ញុំណែនាំការងារល្អឲ្យទេនៅសម្ព័ន្ធអ៊ីនទីងពេលនេះកំពុងតែខ្វះមនុស្សមិនបាច់ទេអរគុណអ៊ីនទីងជាសហគ្រាសខ្ញុំចាំបាច់អីណែនាំ ទៅសហគ្រាសអ៊ីនទីងនាងចេះធ្វើស្អីទៅទៅធ្វើជាអ្នកអនាម័យហ៎ហាក់តម្លៃមកចង់បានប្រហែលទៅចេញពីកូនប្រុសខ្ញុំ អ្នកមីងខ្ញុំមិនចាក់ចេញពីអាចទេគាត់ប្រាប់ខ្ញុំថាស្អែកនឹងនាំខ្ញុំទៅពិធីចម្រើនទៅជនលោកតាក្នុងឋានៈជាគូដណ្ដឹង ឯងចង់ទៅចូលរួមពិធីចម្រើនវិជនលោកតាផងហ៎ស្អែកមកសុទ្ធតែជាខ្ញុំមានមុខមានមាត់ឯងជាស្រីរោងចក្រចង់បំបាក់មុខគ្រួសារយើងមែនទេ អ្នកមីងទុកចិត្តចុះខ្ញុំនឹងធ្វើឲ្យលោកតាទទួលស្គាល់ឲ្យបាន ជារឿងស្អីរបស់ឯងស្អែកលូលូនឹងទៅជាមួយយើងសូម្បីតែសន្តាគារដែលធ្វើពិធីនោះក៏លូលូជួយកក់ឲ្យពួកយើងដែរ សន្តាគារអ៊ីនធើកុងទីនងតាល់ដែលបណ្ដាក់ទុនដោយសហគ្រាសអ៊ីនទីងមិនមែនអ្នកណាសុទ្ធតែអាចចូលបានទេបងស្រីកំណំភាពអាម៉ាស់ឲ្យខ្លួនឯងអីអ្នកមីងមិនចូលចិត្តខ្ញុំមិនអីទេប៉ុន្តែបនចម្រើនប្រជាជនលោកតាខ្ញុំត្រូវតែទៅ អាក្រក់ណាស់នាងចង់បំបាក់មុខមាត់គ្រួសារខ្ញុំហើយ អ្នកមីងកុំខឹងអីជឿខ្ញុំទៅនេះច្បាស់ជាចូលមិនបានទេអាឡូមេកាឈួន ហេតុអីក៏ស៊ីយៀនមិនទាន់មកទៀតទេទៅក៏មិនលឺ នាងមិនមកទេអ្នកមីង លូលូមកហើយហី បងប្រុសអាចោទោះជានាងមកក៏មិនអាចចូលទៅបានដែរពួកយើងចូលទៅលោកតាមមកដល់ហើយមិនក៏នាងមកហេតុអីក៏ខ្ញុំមកមិនបានមានគេកំពុងចាំខ្ញុំ យៀនយៀនថ្ងៃនេះអូនស្អាតណាស់រោគបានមកពីណា ខ្ញុំខ្ចីគេមកបងស្រីជួរ៉ូបនឹងឡានថ្លៃមកប្រហែលអស់លុយបន្តិចទេសង្ឃឹមថាពេលចូលដល់ខាងក្នុងមិនបាច់ការទេ ទូស្លៀកពាក់ល្អក៏មិនដូចតែនាងដែរ ពួកយើងអង្គុយនៅកន្លែងនេះទៅ ចាំមិញហេតុអីមិនទៅអង្គុយតុជាមួយលោកតា ខៅអីគេរៀបចំតាមលំដាប់ពួកយើងមិនអាចទៅអង្គុយនៅកន្លែងនោះបានទេ បើឯងមិនទៅតាក់ទងស្រីគ្មានបានការម្នាក់នេះពួកយើងក៏មិនត្រូវគេសើចចំអកដែរមើលបងចដូនមួយឯងទៅគេបានកូនស្រីម្ចាស់សហគ្រាសបានទៅអង្គុយកៅអីសំខាន់ហើយ ពួកយើងទៅជូនពរលោកតាសិនទៅ លោកតា អេលូលូមកដល់ហើយហ៎មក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 អង្គុយសិនទៅ ចា អរគុណហើយដែលបានរៀបចំសន្តាគារល្អឲ្យតា លោកតានេះជាអ្វីដែលខ្ញុំគួរធ្វើទេលោកតាតើអាចឲ្យគ្រួសារអាចអង្គុយរួមតុនេះផងបានទេ អូលូលូហាមាត់ទៅហើយពួកឯងឆាប់ចូលមកលោកតាអាចុះបើឯងតាក់ទងលូលូទុកថាឈរជើងនឹងហើយ បងអាចតាមឋានៈនាងបើមកអង្គុយនៅតុនេះខ្លាចតែមិនសមទេ នាងគឺ សួស្តីលោកតាខ្ញុំជាគូដណ្ដឹងអាចមកជូន ពរលោកតា ខ្ញុំមិនបានទទួលស្គាល់នាងជាកូនប្រសាទេគឺនាងមកក្រាស់តាមតែខ្លួនឯងនាងត្រឹមតែជាស្រីរោងចក្រចង់មកចាប់កូនប្រុសខ្ញុំផងឯង ម៉ាក់ស៊ីយិនជាគូតដឹងខ្ញុំម៉ាក់និយាយបាត់នេះហួសហេតុពេកហើយណាម៉ាក់ឈប់ដូឡាទៅមិនបាច់ជូនពរទេ ស្រីនាំសយនាំទុកដល់គ្រួសារពួកយើង តើត្រូវការទុនប្រមាណទើបអាចអង្គុយតុនេះបាន ស្រីរោងចក្រប្រកាសជាមួយនេះហើយគ្រួសារអាចរខ្វះប្រហែលជា40ទៅ50លាន បងចរូនមួយពួកយើងកំពុងចរចាជាមួយសហគ្រាសអ៊ីនទីងបងនិយាយស្ដីនេះគឺមិនត្រឹមត្រូវទេហេខ្ញុំស្ដាប់មិនច្រឡំទេសំអាងលើឯងចង់ទៅសហការជាមួយសហគ្រាសអ៊ីនទីងសំបីខ្ញុំមិនគ្រប់ផងពិតជាមិនស្គាល់មេឃដីក្រាស់មែន លោកដឹងបានយ៉ាងម៉េចថាគាត់គ្មានគុណសម្បត្តិ អាចរឯងឲ្យនាងបិទមាត់ទៅខ្ញុំអាម៉ាស់មុខជំនួសឯងណា នាងឆាប់បិទមាត់ទៅស្រីឥតគេខ្មាស់ឯងនេះចង់អស់កូនយើងធ្លាក់ទឹកមែនទេ ជឿអូនទៅ អើសួស្តីអ្នកចាត់ការវងថាម៉េចសហគ្រាសអ៊ីនទីងព្រមសហការជាមួយខ្ញុំហើយហ៎ព្រមដាក់ទុន50លានទៀតមែនទេ ពេលនេះពួកយើងមានសិទ្ធិអង្គុយបានហើយមែនទេលោកតាខ្ញុំដឹងថាលោកតាចូលចិត្តពិសាតែនេះជាតែដែលខ្ញុំកំងមកពីក្រៅប្រទេសមកនិងផលិតឡើងតាំងពីឆ្នាំ1921 អូល្អល្អនេះជាតែល្អលូលូពិតជាមានទឹកចិត្តល្អមែន ចាំមើលស្រីរោងចក្រនោះអាចយកប្រៀបជាមួយខ្ញុំបានទេ លោកតាស្រានេះជាទឹកចិត្តបន្តិចតួចរបស់ខ្ញុំនេះជាស្រាល្បីនៅក្រៅប្រទេសរ៉ូម៉ានីខន្ទីអូល្អចៅប្រុសច្បងខ្ញុំពិតជាកតញ្ញូណាស់ លោកតានេះជាស្រាម្លិះដែលខ្ញុំបិទដោយផ្ទាល់ដៃកាលពីឆ្នាំទៅឆ្លងកាត់ការបិទអស់រយៈពេល1ឆ្នាំរសជាតិវាស្រស់ស្រាយមិនផ្អែមទេនេះជារសជាតិដ៏ល្អបំផុត អាចុះឯងចេះបិទស្រាទៀតហ៎ស្នាដៃឯងគ្រាន់បើបើយកទៅលក់បានយ៉ាងច្រើន10 20យន់នឹងឯង ម៉ាក់ប្រាប់ហើយថាកុំឲ្យជូនមួយនេះ អាចជាប់ដើម្បីបិទស្រាមួយនេះបានរកធៀបផ្សំទូទាំងពិភពលោកភាពកតញ្ញូរបស់គាត់មិនអាចប្រើលុយមកវាស់បានទេ នេះជាបុណ្យចម្រើនប្រជាជនលោកថាអាយុ70ឆ្នាំពួកឯងត្រឹមតែលុយទិញអំណោយក៏មិនហ៊ានចំណាយមកនិយាយកតញ្ញូស្អីខ្ញុំថាពួកឯងនេះមិនទុកលោកតានៅក្នុងចិត្តនោះទេមិនអញ្ចឹងទេបើអញ្ចឹងឯងយកអំណោយដែលសមរម្យចេញមក មិនអីទេអំណោយមកដល់លើហើយ អអំណោយមានតម្លៃបែបនេះនរណាជូនមក ការឆ្លងនៃសហគ្រាសអ៊ីនទីងផ្ញើមក ហឹមមេកាឈន់គ្រួសារខ្ញុំនិងសហគ្រាសអ៊ីនទីងមិនដែលរាប់អានគ្នាទេមិនក៏អាចផ្ញើមក លោកតា មិនក៏ប៉ាមិនសួរលូលូទៅនាងជាមេការធំនៅសហគ្រាសអ៊ីនទីង មិនមែនឲ្យលូលូគេប្រហែលជាយល់ដល់មុខឯងទើបផ្ញើមក ប្រហែលលូលូធ្វើការនៅសហគ្រាសអ៊ីនទីងបានល្អហើយសំបីមេការឈន់ក៏ស្គាល់នាងខ្ញុំឮថាគេមកមិនត្រឹមតែជាមេការចំណិតរបស់អគ្គនាយកទេនៅសហគ្រាសអ៊ីនទីងគេក៏មានឋានៈជានាយកចាត់ចែងដែរ លោកតាខ្ញុំធ្លាប់រំលឹកខួបលោកតាឲ្យមានការឆ្វាត់ដឹងដែរតែខ្ញុំមិនស្មានដល់ទេថាគេទុកមកឲ្យខ្ញុំដល់ថ្នាក់នេះ នេះជារបស់ល្អកម្រនឹងឃើញណាស់លូលូជាក្មេងល្អមែន លោកតាឲ្យតែលោកតាសប្បាយចិត្តឲ្យខ្ញុំធ្វើអីក៏បានដែរហូនាងហ៊ាននិយាយទៅរួច លូលូពិតជាមានសមត្ថភាពមែន អ៊ំស្រីលូលូមិនមែនជាមនុស្សនៅក្នុងគ្រួសារអ៊ំឯណាទោះជាមានសមត្ថភាពប៉ុណ្ណាក៏មិនពាក់ព័ន្ធអ្វីជាមួយនឹងអាជ័រដែរ អាចោខ្ញុំជាមនុស្សគ្រួសារបងឬអន់បងគឺជាអ្នកសម្រេចហើយ ខ្ញុំមានគូតរឹងហើយសូមនាងគ្រប់ខ្លួនឯងផង បងនាងប្រកាសហើយថាមេការឈន់ផ្ញើអំណាចនេះមកព្រួយចូលដល់មុខនាងនោះប្រកាសហើយឬគាត់ថាគេផ្ញើមកដើម្បីនាងស្រីរោងចក្រពិតជាដើម្បីខ្ញុំមែននោះជាមេការឈន់នៅសហគ្រាសអ៊ីនទីងតបនាងហ៊ាននិយាយទៅរួច មើលទៅនាងចង់ចូលគ្រួសារខ្ញុំដល់ឈួតហើយ បានហើយព្រោះតែពួកឯងបែបនេះទើបមេការឈន់មិនមកដោយផ្ទាល់ហើយបើបានជួបគាត់ខ្ញុំនឹងស្វាគមន៍ដោយផ្ទាល់ទើបខ្ញុំលែងសោកស្ដាយ មានអីពិបាកទៅឲ្យលូលូគេទៅអញ្ជើញគាត់មកគឺបានហើយ ហា លូលូទោះមេការឈន់រវល់ការងារច្រើនតែត្រឹមហូបបាយមួយពេលគួរតែមិនខាត់ពេលច្រើនទេ អាចអញ្ជើញមកបានទេលូលូ ហើយយ៉ាលូលូលោកតាសួរឯងឯងនិយាយទៅ ខ្ញុំតែទៅគាត់គាត់ប្រកាសជាមក ប្រសើរណាស់ លោកតាអញ្ចឹងខ្ញុំតែទៅគាត់សិន អឺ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  មេកាឈន់មេកាឈន់កំពុងតែប្រជុំពេលនេះគាត់អញ្ជើញមិនបានក្រាច់ថាជាខ្សែរយៈមេកាលូមែនទេអ្នកណាថាខ្ញុំអញ្ជើញមិនបានគាត់ប្រជុំរួចយ៉ាងមកហើយ ល្អល្អបើអញ្ចឹងពួកយើងចាំមេការឈន់មកដល់ចាំចាប់ផ្ដើមពិធីចុះ ហើយឃ្លានស្ទើរតែស្លាប់ទៅហើយតែស្អីហ្នឹងមកឬក៏មិនមកអើយតាចាស់ខ្ញុំនេះរំពឹងខ្ពស់ពេកហើយលោកតាក៏មានភាសាបែបនេះអី មេកាឈន់មកមួយភ្លែម ជូនពរលោកម្ចាស់ឲ្យមានអាយុយឺនយូរ អូមេកាឈួនលោកពិតជាមកមែនខ្ញុំពិតជាត្រេកអរណាស់ណាគូសំពេញឲ្យលោកម្ចាស់ខ្ញុំក៏មកតាមការហៅរបស់គេដែរលូលូតាពិតជាមិនដឹងថាត្រូវអរគុណយ៉ាងម៉េចទេកុំទៅបានឯងកុំអីខ្ញុំមិនបានជួបមេកាឈួនទេណា លោកតាមិនបាច់គួរសមទេដល់ដំណាក់កាលនេះហើយនាងនៅថាមេកាឈន់នាងជាអ្នកអញ្ជើញមកទៀតមែនទេ ប្រកាសជាលូលូអ្នកអញ្ជើញមកហើយអ្នកនៅទីនេះក្រៅពីលូលូមានអ្នកណាធ្វើការសហគ្រាសអ៊ីនទីងទៀនឬចង់ថាឯងជាអ្នកអញ្ជើញគាត់មក នាងធំ នាងតើនាងជាអ្នកណា គាត់ជាអ្នកសំណងតំណែងតែមួយគត់របស់សហគ្រាសអ៊ីនទីងជាកូនស្រីបង្កើតរបស់លោកអគ្គនាយក មេកាឈន់ម្នាក់នេះខ្ញុំមិនសូវចូលចិត្តទេ នាងត្រូវដេញចេញហើយ អ្នកមីងខ្ញុំអាចនៅជាមួយជាប់បានដែរទេ ដកបាយចេញ